បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server នាំមកជូននៅអត្ថបទថ្មីមួយទៀតហើយបាទប្រិយមិត្តទាំងអស់ពិតស្គាល់ហើយលោកខេមរៈសរិមនបាទពេលនេះលោកខេមរៈសរិមនបានត្រៀមចាប់ដៃថតរឿងនៅប្រទេសថៃជាមួយនឹងតួថៃ Tik Zero បាទ Tik Zero បាទគឺដោយតាក់ Zero ចឹងបាទកាលពីពេលប៉ុន្មានម៉ោងមុននេះតារាចម្រៀងប្រចាំផលិតកម្មហងមាសលោកខេមរៈសរិមនបានបើកប្រកាសថាកំពុងតែត្រៀមថតរឿងនៅប្រទេសថៃជាមួយនឹងតួអង្គល្បីៗជាច្រើនដំណឹងមួយនេះបានធ្វើឲ្យអ្នកលេងបណ្ដាសង្គមជាពិសេសអ្នកគាំទ្ររបស់លោកមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយមិននឹកស្មានថាស្ងាត់ស្ងាត់លោកចេញទៅថតរឿងជាមួយនឹងជនជាតិថៃដែលប្រមូលផ្ដុំសុទ្ធតែតារាល្បីៗដូចជាលោកTik Zero និង Pancake ជាដើមបាទ Pancake គឺជាតារាល្បីដែរបាទត្រូវពេលជាមួយគ្នានេះលោកបានបញ្ចេញសារបញ្ជាក់យ៉ាងច្បាស់ថាយើងកំពុងធ្វើរឿងជាមួយគ្នាជឿជាក់ថាបងប្អូននឹងពេញចិត្តសូមចាំទាំងអស់គ្នាណាទន្ទឹមនឹងនេះបានធ្វើឲ្យអ្នកគ្រប់គ្រងសរសើរដែលលោកបានលោកមិនត្រឹមតែពូកែខាងច្រៀងនោះទេបាទពេលនេះចាប់យកអាជីពជាអ្នកសម្ដែងទៀតពិតជាមិនធម្មតាមែនបាទគឺលោកខេមរៈសរិមនបាទពេលនេះគាត់នៅឯប្រទេសថៃគឺគាត់កំពុងតែចរចានិងចាប់ដៃគ្នាជាមួយនឹងតារានៅថៃគឺថតសម្ដែងរឿងថ្មីបាទមិនដឹងថាជារឿងប្រភេទណាទេយើងចាំតាមដានទាំងអស់គ្នាបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះតិនបាទសូមអរគុណសម្រាប់តាមដានបាទសូមអរគុណសូមជម្រាបលា